ក្នុងសម័យនោះឯងពួកមលក្សត្រអ្នកក្រុងកុសិនារាកំពុងប្រជុំគ្នាក្នុងសន្ធាគារដ្ឋានដោយកិច្ចនិមួយទៅព្រះអានន្តមានអាយុចូលទៅកាន់សន្ធាគារដ្ឋានរបស់ពួកមលក្សត្រអ្នកក្រុងកុសិនារានោះលុះចូលទៅដល់ហើយថ្វាយដំណឹងដល់ពួកមលក្សត្រអ្នកក្រុងកុសិនារាថាបបិទ្ធវាសិទ្ធទាំងឡាយព្រះមានប្រភិយបរិណិព្វានហើយ ឥឡូវនេះសូមទ្រង់ទាំងឡាយសម្គាល់នៅកាលគួចុះពួកមលក្សត្រពួកបុត្ររបស់មលក្សត្រព្រះសុនិសារបស់មលក្សត្រនិងភារយារបស់មលក្សត្រឬពាក្យនេះរបស់ព្រះអានន្តមានអាយុហើយក៏កើតទុកទយប្រតិឆ្អែតដោយសេចក្តីទុកក្នុងចិត្តខ្លះរំសាយសក់កន្ទុកកន្ទិញផ្គុំកំភួនដៃកន្ទុកកន្ទិញផ្ដួលខ្លួនចុះបំរះនរនាលទៅមកបីដូចជាមានជើងដាច់ហើយថាព្រះមានព្រះភិយ ទ្រង់បរិណិព្វានឆាប់ពេកណាស់ព្រះសុគតទ្រង់បរិណិព្វានឆាប់ពេកណាស់ព្រះសម្ពុទ្ធមានចក្ខុក្នុងលោកបាត់បង់ទៅឆាប់ពេកណាស់គ្រានោះពួកមលក្សត្រអ្នកក្រុងកុសិនារាបង្កប់ពួករាជបរថាមនាលនាយបើដូច្នោះចូលអ្នកទាំងឡាយប្រមូលគ្រឿងសក្ការៈនិងកម្រងផ្កានិងគ្រឿងតន្ត្រីទាំងអស់ដែលមានក្នុងក្រុងកុសិនារាទើបពួកមលក្សត្រអ្នកក្រុងកុសិនារា នាំយកគ្រឿងក្រអូបនិងកម្រងផ្កានិងគ្រឿងដូរតន្ត្រីនិងសម្ពត្តិ500គូចូលទៅកល់ព្រះសរីរៈនៃព្រះមានព្រះភិយក្នុងសាលវ័នរបស់ពួកមលក្សត្រដែលជាទីចូលទៅក្នុងក្រុងលុះចូលទៅដល់ហើយក៏ធ្វើសក្ការៈគោរពប្រាប់អានបូជាព្រះសរីរៈនៃព្រះមានព្រះភិយដោយរបាំចម្រៀងភ្លេងប្រគំផ្កាកម្រងនិងគ្រឿងក្រអូបទាំងឡាយហើយធ្វើពិដានសម្ពត្តិតាក់តែង លំដាប់នោះពួកមលក្សត្រអ្នកក្រុងកុសិនារាមានសេចក្តីត្រេះរិះដូច្នេះថាកាលនេះជ្រុលវេលាហើយនឹងថ្វាយព្រះភ្លើងព្រះសរីរៈនៃព្រះមានព្រះភិយលំដាប់នោះពួកមលក្សត្រអ្នកក្រុងកុសិនារានាំគ្នាធ្វើសក្ការៈគោរពរាប់អានបូជាព្រះសរីរៈនៃព្រះមានព្រះភិយដោយរបាំចម្រៀងភ្លេងប្រគំផ្កាកម្រងនិងគ្រឿងក្រអូបទាំងឡាយហើយធ្វើពិដានសម្ពត្តិតាក់តែងរោងបារម្ភទាំងឡាយហើយញ៉ាំងថ្ងៃជាគម្រប់7ឲ្យកន្លងទៅទៀតញ៉ា
ព្រះសរីរៈនៃព្រះមានព្រះភិយដូច្នេះតែមិនអាចនឹងលើករួចបានទើបពួកមលក្សត្រអ្នកក្រុងកូសេនារាពោលនឹងព្រះអនុរុទ្ធមានអាយុដូច្នេះថាបបិទ្ធព្រះអនុរុទ្ធដោយចម្រើនហេតុដូចម្តេចមានន័យដូចម្តេចបានជាមលក្សត្រជាប្រធានទាំង 8 អង្គនេះជម្រះសិសៈហើយទ្រង់សម្ពុតថ្មីគិតគ្នាថាយើងនឹងលើកព្រះសរីរៈនៃព្រះមានព្រះភិយដូច្នេះតែមិនអាចនឹងលើករួចបានព្រះអនុរុទ្ធតបថាបបិទ្ធវាសិទ្ធទាំងឡាយបំណងរបស់ទ្រង់ទាំងឡាយផ្សេងបំណងរបស់ពួកទេវតាផ្សេងពួកមលក្សត្រ មួយទៀតថាបបិទ្ធលោកម្ចាស់ដោយចម្រើនចុះបំណងរបស់ពួកទេវតាតើដូចម្តេចព្រះអនុរុទ្ធតបថាបបិទ្ធវាសិទ្ធទាំងឡាយបំណងរបស់ទ្រង់ទាំងឡាយយើងរាល់គ្នានឹងធ្វើសក្ការៈគោរពប្រាប់អានបូជាព្រះសរីរៈនៃព្រះមានព្រះភិយដោយរបាំចម្រៀងភ្លេងប្រគំផ្កាកម្រងនិងគ្រឿងក្រអូបទាំងឡាយ ហើយហែទៅតាមទិសខាងត្បូងក្រៅក្រុងហើយថ្វាយព្រះភ្លើងព្រះសរីរៈនៃព្រះមានព្រះភិយអំពីខាងត្បូងនៃក្រុងបបិទ្ធវាសិទ្ធៈទាំងឡាយឯបំណងរបស់ពួកទេវតាថាយើងរាល់គ្នានឹងធ្វើសក្ការៈគោរពរាប់អានបូជាព្រះសរីរៈនៃព្រះមានព្រះភិយដោយរបាំចម្រៀងភ្លេងប្រគំផ្កាកម្រងនិងគ្រឿងក្រអូបទាំងឡាយដែលជាទិព្វហើយហែទៅខាងជើងតាមទិសខាងជើងនៃក្រុង ហើយចូលទៅកាន់ក្រុងតាមទ្វារខាងជើងហើយហែទៅត្រង់កណ្ដាលតាមទីកណ្ដាលនៃក្រុងហើយចេញទៅតាមទ្វារខាងកើតហើយថ្វាយព្រះភ្លើងព្រះសរីរៈនៃព្រះមានព្រះភិយក្នុងមកុដពន្ធនៈចេតិយរបស់មលក្សត្រខាងកើតនៃក្រុងពួកមលក្សត្រ
ูถ่าบ่อปิดลงมาจากดอยจำรานบ่อมน้องระบอบปูเตวดายังนากาทวายเปรอะเพลิงเปรอะสไรระในเปรมิเปรเพียก็โสมเอาสมรัยอย่างหนุจสมัยนุไอ้กรองกุศินาราเปียปิงดอยพกามันเตระเวะดอยกุมโนประมาณตรึมจุงกวงรหดดอยตีจันดอยในพเตียนึงโตสำหรับบังโฮนึกูดนึงกันไลน์สำหรับเจ้าในสำรามเกรนุปุเตวดานึงปุมลักษัตเนกรองกุศินาราน้ำคณีทวสการะกุรบรับอันโบเจเปรสไรระในเปรมิประเพียดอยรบบัมจำเรียงเพลงประกมกากำร้องนึงเครื่องกระอบแต่งลายจีระบอกเติบคละระบอกมนุคละให้ให้เติบขังเชิงตามเติบขังเชิงในกรองให้โจเติบการกรองตามทวีขังเชิงให้ให้เติบตรองกันดาลตามตีกันดาลในกรองให้จริงเติบตามทวีขังการให้ทวายเปรอะเพลิงเปรอะสไรระในเปรมิประเพียขนมแม่กดปนธนาเจดใดระบอกปุมลักษัตขังการในกรองลุมดับหนูปุ่มลักษัตเนกรองโกเซนาราโปนงเปรอานอนมีนายุโดยชนัยถาบ่อเปิดเปรอานอนดอยจำรานยื่นตึงไล่หนึ่งปฏิบัติขนองเปรสไรระในเปรตถาโกโดยมดได้เปรอานอนตอบถาบ่อเปิดเวสถะตึงไล่ปุ่มอิสระชวนปฏิบัติขนองสไรระในเปรจักรปฏิเรยังนาโสมมหาบ่อเปิดกอบใบปฏิบัติขนองเปรสไรระในเปรตถาโกอย่างหนุจจ์บ่เปิดเปรอะอนันต์ดอยจำรานเจ้าปุอิสระชวนปฏิบัติขนองสไรระในเปรจักรปฏิเรโดยมาได้บ่เปิดเวสถะแต่งหลายปุอิสระชวนรมสไรระในเปรจักรปฏิเรดอยสมปทไมลูกรมดอยสมปทไมรูจหายเติบรมดอยสมเลยลูกรมสมเลยเขาลุรมดอยสำเลยหายก็รมดอยสมปวดทำไมไทม์เตียดรมสไรระในเปรจักรปฏิเรียดอยสมปวดปรำรอยกูดอยตุ่มนองอย่างนี้หายดำกว่าขนมเปรไม่ชุกเมียแต่ดะเปรงหายกรบดอยไม่ชุกเมียดอตัยหายเถื่อจึงก่อเติมทวายเปรเพลิงในสไรระในเปรจักรปฏิเรียดอยเครื่องกระอบกรบยางหายกิเถื่อเปรสทบในเปรจักรปฏิเรียขนมเพลย์ผมใบเจี๊ยบบุญบ่อเปิดเวสถะแต่งหลายปุอิสระชวนปฏิบัติขนมสไรระในเปรจักรปฏิเรียอย่างนี้เองบ่อเปิดเวสถะแต่งหลายปุอิสระชวนปฏิบัติขนมสไรระในเปรจักรปฏิเรียอย่างนามเหม็งปุมหาบ่อเปิดกอบใบปฏิบัติขนมเปรสไรระในเปรมิบระเพียกอบใบทั่วเปรสทบระบอบเปรตถาคตขนมเพลย์บ่อใบเจี๊ยบบุญอย่างนุจจ์ปุจนาหนึ่งเลิกล้างนึกกากำรองกระไดเครื่องกระอบกระไดเครื่องลมอัดกระไดหรือหนึ่งทวายบังกมหรือทวยเจ็ดอ่อยเจ็ดลาขนองเปรสโทบนุกอำเภอนุหนึ่งนำมอกนึกประยอยหนึ่งสิกระไดซอกดอกชวนถึงนุกออกกาจะอยู่อังไหวเตรียนนุปุ่มลักษัตเนกกรองโกเซนาราบังกอบริเจบรอธามณีนิยบาดโดยชนะโจเนตังไลประมูลสำเลยระวังปุ่มละชวนมอกลำดับนู้ปุ่มลักษัตเนกกรองโกเซนาราน้ำคณีรมเปรสไรระในเปรมีประเพียดอยสมปทไมลูกรมดอยสมปทไมรุ่ยหายเติบรมดอยสำเลยลูกรมดอยสำเลยหายก็รมดอยสมปทไมแทนเตียดรมเปรสไรระในเปรมีประเพียดอยสมปทปรำรอยกูดอยตุ่มนงนี่หายดำกอลขนองเปรมิชุเมียได้ดะเปรงหายครบดอยมิชุเมียดอตีหายทวีจึงก่อเติบทวายประเพลิงในเปรสไรระในเปรมีประเพียดอยเครื่องกระอบกรบยางสมัยนู้นไอ้พระมหากัสสปะมีอายุนิมนต์มาตามพลอยฉงายมาองปีกรองปาวาเติการกรองโกศินาราชิมวยนังปิโคซองจีชราประมาณปรามรอยรูปลำดับนู้นพระมหากัสสปะมีอายุจีจะพลอยเติร์กงเติร์กงกรองมลบเชอมวยก็สมัยนู้นไอ้มีอาชีวะมันเนี้ยการกามันเตระเวองปีกรองโกศินาราดาตามพลอยฉงายเติการกรองปาวาเปรมหากัสสปะมีอายุบานเคยอาชีวะนุดามกอมปีจำนายลูกเคยหายก็โปลตั้งหนึ่งอาชีวะนุโดยชนัยถามณีอาวุสาวเนี่ยดังดำนังเปรสัสดาระบอยังคลาดได้อาชีวะตอบถาอาอาวุสาวขยมดังได้เปรสัมมนาโกดอมปริเนเปียนเตยปรำปีทั้งไงกุมรบหนึ่งทั้งไงในห้ยกะมันเตระเวนิขยมโยกมกอมปีตีปริเนเปียนระบอเปรสัมมนาโกดอมนุบรรดาปิโคเตียงนุปุปิโคนาได้เหมือนตอนปราศจากเรียกเกะปุปิโคนุ
ខ្លះក៏ផ្គងកំភួនដៃកន្ទក់កន្ទិញដួលបំរះនូនីលទៅមកបៃដូចជាមានជើងដាច់ហើយថាព្រះមានព្រះភិយទ្រង់ព្រះនិព្វានឆាប់ពេកណាស់ព្រះសុគតទ្រង់ព្រះនិព្វានឆាប់ពេកណាស់ព្រះសម្ពុទ្ធមានចក្ខុក្នុងលោកទ្រង់បាត់ទៅឆាប់ពេកណាស់ហើយពួកភិក្ខុឯណាដែលប្រាសចាក់រាគៈហើយពួកភិក្ខុនោះក៏មានសតិសម្បជញ្ញៈ អត់សង្កត់ថាសង្ខារទាំងឡាយមិនទៀងព្រោះហេតុនោះបុគ្គលក៏បីបាននៅសេចក្តីទៀងទាត់ក្នុងខណ្ឌធិបវត្តនេះមកអំពីណាសម័យនោះឯងភិក្ខុបុជ្ជៈឈ្មោះសុផាត់តៈអង្គុយក្នុងកណ្ដាលបរិស័ទនោះលំដាប់នោះភិក្ខុចាស់ឈ្មោះសុផាត់តៈពោលទៅនឹងពួកភិក្ខុទាំងនោះដូចនេះថា មនីលអាវុសោទាំងឡាយណាហើយអ្នកទាំងឡាយកុំសោកសៅកុំសឹកសួរឡើយពួកយើងនឹងបានរួចស្រឡះហើយព្រោះថា ពួកយើងមហាសមណៈនោះតែងបៀតបៀនថាអំពើនេះគួរដល់អ្នកអំពើនេះមិនគួរដល់អ្នកក៏ឥឡូវនេះពួកយើងនឹងប្រាថ្នាធ្វើនៅអំពើណានឹងធ្វើអំពើនោះបានមិនប្រាថ្នាធ្វើនៅអំពើណានឹងមិនធ្វើនៅអំពើនោះបានព្រះនុព្រះមហាកស្សបៈហៅភិក្ខុទាំងឡាយមកថាមុនីលអាវុសោទាំងឡាយណាហើយអ្នករាល់គ្នាកុំសោកសៅកុំខ្សឹកខ្សួរឡើយមុនីលអាវុសោទាំងឡាយពាក្យនេះព្រះមានព្រះភិក្ខុ បានសម្ដែងជាមុនហើយថាសេចក្តីប្រត់ប្រាស់វិញ្ញាប្រែប្រួលចាក់សັດនិងសង្ខារជាទីស្រឡាញ់ជាទីពេញចិត្តទាំងអស់តែមានជាធម្មតាមនីលអាវុសោទាំងឡាយព្រោះហេតុនោះបុគ្គលក៏បីបាននៅសេចក្តីមិនប្រត់ប្រាស់នោះក្នុងខណ្ឌធិបវត្តនេះមកអំពីណាធម្មជាតិណាដែលកើតហើយមានហើយដែលបច្ច័យតតែងហើយនិងមានសេចក្តីត្រុតត្រោមទៅជាធម្មតាធម្មជាតិនោះបុគ្គលនឹងពោលខាត់ថា កុំត្រុតត្រោមដូច្នេះដោយហេតុណាហេតុនេះមិនមានឡើយសម័យនោះឯងពួកមូលលក្ស័តបួនអង្គដែលជាប្រធានទ្រង់ជំរះសីសៈហើយទ្រង់សម្ពុតថ្មីគិតគ្នាថាយើងនឹងឈួលនៅជើងថ្កនៃព្រះមានព្រះភិយដូច្នេះតែមិនអាចនឹងឈួលឲ្យឆេះបានទើបពួកមូលលក្ស័តអ្នកក្រុងកុសិនារាបានពោលទៅនឹងព្រះអនុរុទ្ធមានអាយុដូច្នេះថា បបិទអនុរុទ្ធដោយចម្រើនមានហេតុដូចម្តេចមានបច្ច័យដូចម្តេចបានជាពួកមូលលក្ស័តជាប្រធានទាំងបួនអង្គនេះជំរះសីសៈហើយទ្រង់សម្ពុតថ្មីគិតគ្នាថាយើងនឹងឈួលជើងថ្កនៃព្រះមានព្រះភិយដូច្នេះតែមិនអាចនឹងឈួលឲ្យឆេះបានព្រះអនុរុទ្ធតបថាបបិទវាសិទ្ធទាំងឡាយ បំណងរបស់ពួកទេវតាផ្សេងបបិទលោកម្ចាស់ដោយចម្រើនចុះបំណងរបស់ពួកទេវតាដូចម្តេចបបិទវាសិទ្ធទាំងឡាយបំណងរបស់ពួកទេវតាថាព្រះមហាកស្សបៈមានអាយុនេះកំពុងនិមន្តតាមផ្លូវឆ្ងាយចេញអំពីក្រុងបាវាមកកាន់ក្រុងកុសិនារាជាមួយនឹងភិក្ខុសង្ឃជាច្រើនប្រមាណ500រូប ព្រះមហាកស្សបៈមានអាយុមិនតាន់បានថ្វាយបង្គំនៅប្របាទទីនៃព្រះមានព្រះភិយដោយដៃរបស់ខ្លួនដរាបណាជើងថ្កព្រះមានព្រះភិយក៏មិនតាន់ឆេះដរាបនោះពួកមូលលក្ស័តតបថាបបិទលោកម្ចាស់ដោយចម្រើនបំណងរបស់ពួកទេវតាយ៉ាងណាការថ្វាយព្រះភ្លើងនៅព្រះសរីរៈនៃព្រះមានព្រះភិយក៏សូមឲ្យសម្រេចយ៉ាងនោះចុះព្រះនុព្រះមហាកស្សបៈមានអាយុ ចូលទៅកាន់ជើងថ្កនៃព្រះមានព្រះភិយក្នុងមកុដពន្ធនាជាតិដីរបស់ពួកមូលលក្ស័តទៀបក្រុងកុសិនារានោះលុះចូលទៅដល់ហើយក៏ធ្វើជីវោឈៀងស្មាមខាងប្រណំអញ្ជលីធ្វើប្រតិសិនជើងថ្កបីជុំហើយបើកអំពីខាងប្របាទថ្វាយបង្គំព្រះបាទទានៃព្រះមានព្រះភិយដោយសេរសាឯភិក្ខុទាំង500រូបនោះ ក៏ធ្វើជីវោឈៀងស្មាមខាងប្រណំអញ្ជលីធ្វើប្រតិសិនបីជុំហើយថ្វាយបង្គំព្រះបាទទានៃព្រះមានព្រះភិយដោយសេរសាកាដែលព្រះមហាកស្សបៈមានអាយុនិងពួកភិក្ខុទាំង500រូបនោះថ្វាយបង្គំព្រះបាទទានៃព្រះមានព្រះភិយរួចហើយជើងថ្កព្រះមានព្រះភិយក៏ឆេះឯងព្រះសរីរៈរបស់ព្រះមានព្រះភិយដែលភ្លឹងឆេះហើយអាការៈណាទោះព្រះឆោវីក្តីព្រះចាំមៈក្តី ព្រះមង្សក្តីព្រះនាហារូក្តីព្រះលក្ស្កាក្តីអាការៈនោះក៏ឆេះអស់មិនមានផេះនឹងកំញោមធ្យូងឡើយសល់នៅតែព្រះសរីរៈធាតុសត្វសពិឬប្រេងដែលភ្លឹងឆេះមិនមានផេះកំញោមយ៉ាងណាមិញព្រះសរីរៈរបស់ព្រះមានព្រះភិយដែលភ្លឹងឆេះហើយអាការៈណាទោះព្រះឆោវីក្តី ព្រះចាំមៈក្តីព្រះមង្សក្តីព្រះនាហារូក្តីព្រះលក្ស្កាក្តីអាការៈនោះក៏ឆេះអស់មិនមានផេះនឹងកំញោមឡើយ
ពួកមលក្សត្រអ្នកក្រុងកូសេនារារំលត់ជើងថ្កនៃព្រះមានព្រះភិយដោយទឹកក្រអូបទាំងពួងគ្រានោះពួកមលក្សត្រអ្នកក្រុងកូសេនារាក៏ធ្វើនៅការបញ្ឈរលំពេងរួចពាត់ដោយលំពេងធ្នូហើយធ្វើសក្ការៈគោរពរាប់អានបូជាព្រះសរីរៈរបស់ព្រះមានព្រះភិយដោយរបាំចម្រៀងភ្លេងប្រគំផ្កាកម្រងនិងគ្រឿងក្រអូបទាំងឡាយអស់7ថ្ងៃក្នុងសន្តាគារដ្ឋានព្រះបាទមេកធិអាជាសតវេទីហិបុត្រទ្រង់បានលើដំណឹងថាព្រះមានព្រះភិយទ្រង់ព្រះន
ទៅកាន់សំណាក់នៃពួកមលក្សត្រអ្នកក្រុងកុសិនារាថាព្រះមានព្រះភិយាជាក្សត្រយើងក៏ជាក្សត្រយើងគួរបានចំណែកនៃព្រះសរីរៈនៃព្រះមានព្រះភិយាដែរយើងនឹងធ្វើព្រះសធោភផងការបូជាផងចំពោះព្រះសរីរៈនៃព្រះមានព្រះភិយាពួកក្សត្រលេខជីវីអ្នកក្រុងវេសាលីទ្រង់បានលើកថាព្រះមានព្រះភិយាទ្រង់បរិនិព្វានហើយក្នុងក្រុងកុសិនារាទៅពួកក្សត្រលេខជីវីអ្នកក្រុងវេសាលីបញ្ជូនរាជទូតទៅកាន់សំណាក់នៃពួកមលក្សត្រអ្នកក្រុងកុសិនារាថ
ព្រះសរីរៈធាតុនៃព្រះមានព្រះភិយដែរយើងនឹងធ្វើព្រះសោភផងការបូជាផងចំពោះព្រះសរីរៈនៃព្រះមានព្រះភិយពួកក្សត្រសក្យៈអ្នកក្រុងកបិលវត្ថុទ្រង់បានលើដំណឹងថាព្រះមានព្រះភិយទ្រង់បរិនិព្វានហើយក្នុងក្រុងកុសិនារាទើបពួកក្សត្រសក្យៈអ្នកក្រុងកបិលវត្ថុបញ្ជូនរាជទូត ទៅកាន់សំណាក់នៃពួកមលក្សត្រអ្នកក្រុងកុសិនារាថាព្រះមានព្រះភិយជាញាតិតររបស់យើងយើងគួរបានចំណែកព្រះសរីរធាតុនៃព្រះមានព្រះភិយដែរយើងនឹងធ្វើព្រះសោភផងការបូជាផងចំពោះព្រះសរីរធាតុនៃព្រះមានព្រះភិយពួកក្សត្រថូលេអ្នកក្រុងអាឡកប្បៈទ្រង់បានលើដំណឹងថាព្រះមានព្រះភិយទ្រង់បរិនិព្វានហើយក្នុងក្រុងកុសិនារាទើបពួកក្សត្រថូលេ អ្នកក្រុងអាឡកប្បៈបញ្ជូនរាជទូតទៅកាន់សំណាក់នៃពួកមលក្សត្រអ្នកនៅក្នុងក្រុងកុសិនារាថាព្រះមានព្រះភិយជាក្សត្រយើងក៏ជាក្សត្រយើងគួរបានចំណែកព្រះសរីរធាតុនៃព្រះមានព្រះភិយដែរយើងនឹងធ្វើព្រះសោភផងការបូជាផងចំពោះព្រះសរីរធាតុនៃព្រះមានព្រះភិយពួកក្សត្រកោលិយៈអ្នកក្រុងរាមក្រៀមទ្រង់បានលើដំណឹងថាព្រះមានព្រះភិយទ្រង់បរិនិព្វានហើយ ក្នុងក្រុងកុសិនារាទើពួកក្សត្រកោលិយៈអ្នករាមក្រៀមបញ្ជូនរាជទូតទៅកាន់សំណាក់នៃពួកមលក្សត្រអ្នកក្រុងកុសិនារាថាព្រះមានព្រះភិយជាក្សត្រយើងក៏ជាក្សត្រយើងគួរបានចំណែកព្រះសរីរធាតុនៃព្រះមានព្រះភិយដែរយើងនឹងធ្វើព្រះសោភផងការបូជាផងចំពោះព្រះសរីរធាតុនៃព្រះមានព្រះភិយព្រាមដែលនៅក្នុងដែនវេទតិបៈបានលើដំណឹងថា ព្រះមានព្រះភិយទ្រង់បរិនិព្វានហើយក្នុងក្រុងកុសិនារាទើព្រាមដែលនៅក្នុងដែនវេទតិបៈបញ្ជូនទូតទៅកាន់សំណាក់នៃពួកមលក្សត្រអ្នកក្រុងកុសិនារាថាយើងក៏ជាព្រាមយើងគួរបានចំណែកព្រះសរីរធាតុនៃព្រះមានព្រះភិយដែរយើងនឹងធ្វើព្រះសោភផងការបូជាផងចំពោះព្រះសរីរធាតុនៃព្រះមានព្រះភិយពួកក្សត្រ អ្នកក្រុងបាវ៉ាទ្រង់បានលើដំណឹងថាព្រះមានព្រះភិយទ្រង់បរិនិព្វានហើយក្នុងក្រុងកុសិនារាទើពួកមលក្សត្រអ្នកក្រុងបាវ៉ាបញ្ជូនរាជទូតទៅកាន់សំណាក់នៃពួកមលក្សត្រអ្នកក្រុងកុសិនារាថាព្រះមានព្រះភិយជាក្សត្រយើងក៏ជាក្សត្រយើងគួរបានចំណែកព្រះសរីរធាតុនៃព្រះមានព្រះភិយដែរយើងនឹងធ្វើព្រះសោភផងការបូជាផងចំពោះព្រះសរីរ ធាតុនៃព្រះមានព្រះភិយ លោកពួកក្សត្រនិងព្រាហ្មណ៍ទាំងនោះពោលពាក្យយ៉ាងនេះហើយពួកមលក្សត្រអ្នកក្រុងកុសិនារាពោលទៅនឹងពួកគណៈទូតទាំងនោះដូច្នេះថាព្រះមានព្រះភិយទ្រង់បរិនិព្វានហើយក្នុងគាមខេត្តរបស់យើងយើងនឹងមិនឲ្យនៅចំណែកព្រះសរីរធាតុនៃព្រះមានព្រះភិយឡើយកាលបើពួកក្សត្រនិងព្រាហ្មណ៍ទាំងនោះ
ពលយ៉ាងនេះហើយទើបតូននិព្រាមនិយាយទៅនឹងពួកកិណេតូតទាំងនោះដូចនេះថាលោកទាំងឡាយដ៏ចម្រើនសូមស្ដាប់ពាក្យរបស់ខ្ញុំមួយម៉ាត់សិនព្រះពុទ្ធជាម្ចាស់នៃយើងព្រះអង្គជាខន្តិវេទអ្នកពលសរសើរគុណនៃខន្តីមិនពិតការប្រហាគ្នាច្បាំងគ្នា ព្រោះតែចំណែកនៃព្រះសរីរធាតុរបស់ឧត្តមបុគ្គលនេះមិនប្រប្រៃឡើយបើពិតអ្នកទាំងឡាយដ៏ចម្រើនយើងទាំងអស់គ្នាគួរតែស្រស់ស្រួលគ្នាព្រមព្រៀងគ្នារីករាយរកគ្នាចែកព្រះសរីរធាតុឲ្យជាប្រាំបីចំណែកព្រះសថូបទាំងឡាយសូមសាយទៅក្នុងទិសទាំងឡាយចុះពួកជនច្រើនគង់ចេះខ្លាចំពោះព្រះសម្ពុទ្ធដ៏មានចក្ខុមិនលែង ពួកសត្វនឹងព្រាមទាំងនោះទទួលពាក្យថាមនាលព្រាមបើដូច្នោះអ្នកចូលចែកព្រះសរីរធាតុនៃព្រះមានព្រះភាឲ្យជាប្រាំបីចំណែកស្មើគ្នាចុះតូនព្រាមក៏ទទួលពាក្យរបស់ពួកកញ្ញាទូតទាំងនោះដោយពាក្យថាអើអ្នកដ៏ចម្រើនហើយក៏ចែកព្រះសរីរធាតុនៃព្រះមានព្រះភាឲ្យជាចំណែក8ស្មើភាគ្នាហើយនិយាយនឹងកញ្ញាទូតទាំងនោះដូចនេះថា លោកទាំងឡាយដ៏ចម្រើនសូមលោកទាំងឡាយដ៏ចម្រើនឲ្យទុំនេះដល់ខ្ញុំចុះខ្ញុំនឹងធ្វើព្រះសថូផងការបូជាផងចំពោះទុំពួកសត្វនឹងព្រាមទាំងនោះក៏បានឲ្យទុំដល់ទូនព្រាមឯពួកសត្វមូរិយៈអ្នកក្រុងបពលិវ័នទ្រង់បានឮដំណឹងថាព្រះមានព្រះភិយទ្រង់ព្រះនិព្វានហើយក្នុងក្រុងកុសិនារាទើប ពួកសត្វមូរិយៈអ្នកក្រុងបពលិវ័នក៏បញ្ជូនទៅជាទូតទៅកាន់សំណាក់នៃពួកមូលក្សត្រអ្នកក្រុងកុសិនារាថាព្រះមានព្រះភិយជាក្សត្រយើងក៏ជាក្សត្រយើងគួរបានចំណែកព្រះសរីរធាតុនៃព្រះមានព្រះភិយដែរយើងនឹងធ្វើព្រះសថូផងការបូជាផងចំពោះព្រះសរីរធាតុនៃព្រះមានព្រះភិយពួកមូលក្សត្រតបថាចំណែកព្រះសរីរធាតុរបស់ព្រះមានព្រះភិយ มันมีแต่เปรสไรระเทศต่างหลายระบอบเปรมีประเพียยังใจขณีอาหารโจเนตต่างหลายนำยกเปรอังเกระทิวงอัมปีกันไลได้ถวายเปรพลึกในตึกจ่อปวกสัตว์โมริยะต่างนู้ก็นำยกเปรอังเกะอัมปีกันไลได้ถวายเปรพลึกนู้เตอร์เกรโนเปรบาทเมกเทอาจิสโตเวเตหิบอตรองบานเทวเปรสโทผองกาโบเชียผองจมพัวเปรสไรระ ในเปรมีประเพียขนองกรองริจิกฤห์ให้ปุกสัตว์ลิจวีเนกรองเวสไลก็บานเทวเปรสโทผองกาโบเชียพองจมพัวเปรสไรระเทียดในเปรมีประเพียขนองกรองเวสไลปุกสัตว์เนกรองกับบัลลวัตโทก็บานเทวเปรสโทผองกาโบเชียพองจมพัวเปรสไรระเทียดในเปรมีประเพียขนองกรองกับบัลลวัตโทปุกสัตว์โทและเนกรองอัลลกัปปะก็บานเทวเปรสโทผอง กาโบเชียพองจมพัวเปรสไรระเทียดในเปรมีประเพียขนองกรองอัลลกัปปะปวกสัตว์เกาหลีเยเนเรียมกรีมก็บานเฟอร์เปรสโทพองกาโบเชียพองจมพัวเปรสไรระเทียดในเปรมีประเพียขนองเรียมกรีมเปรียมเนเวทติปะก็บานเฟอร์เปรสโทพองกาโบเชียพองจมพัวเปรสไรระเทียดในเปรมีประเพียขนองแดนเวทติปะปวกมลลักษณะเนี่ยกรองปาวาก็บานเฟอร์เปรสโทพอง กาโบเชียพองจมพัวเปรสไรระเทียดในเปรมีประเพียขนองกรองปาวาปุ่มมลักษณ์เนกรองโกสินาราก็บานเทวเปรสโทพองกาโบเชียพองจมพัวเปรสไรระเทียดในเปรมีประเพียขนองกรองโกสินาราตูนเปรียมก็บานเทวเปรสโทพองกาโบเชียพองจมพัวเปรตตมปุ่กสัตว์มูริยะเนก กรองปัพพลิวันก็บานเทวเปรสโทพองกาโบเชียพองจมพัวเปรอังเกเรขนองกรองปัพพลิวันรวมเปรสโทบดำกอลเปรสไรระเทียดดังอ้อเมียนประบายเชียกรมรบประบุนหนึ่งเปรสโทบได้ดำกอลเปรตมเชียกรมรบดอบหนึ่งเปรสโทบได้ดำกอลเปรอังเกไอเทียนิเทียนตีบรรจบเปรเทียนนี่ทลับเมียนหมอกหายอย่างนี่เปรสไรระเทียดอรบเปรสัมปตดอมเมียนจะเข้าเมียนจำนวนประบายโตนะ เปรสไรระเทียดปรัมปีโตนะจวนเต็งหลายเทวสการะโบเชียขนองจุมปูทวีเปรสไรระเทียดอรบเปรสัมปุตเจียบบรอดอประสาคพวงพวงหมวยโตนะเตียดปุ่นเนกเรียกเทวสการะโบเชียขนองเรียมกรีมเปรสเตียธาจงโกมหมวยเปรสเตียธาจงโกมหมวยปุ่เตวดานอมยกตึกโบเชีย เปรียเตียธาหมวยเตียดปุ่ยจวนทวสการะโบเชียขนองกลนเทระบรัยเปรียเตียธาหมวยเตียด
ពួកជនធ្វើសក្ការៈបូជាក្នុងដែនរបស់ស្ដេចកាលង្កៈព្រះទៀថាមួយទៀតពួកនាគរាជនាំយកទៅធ្វើសក្ការៈបូជាហេតុតែដូចជានៃព្រះសរីរធាតុរបស់ព្រះមានព្រះភិក្ខុឯងមហាប្រតិពីនេះ ក៏បានប្រដាប់ដោយគ្រឿងបូជាវិសេសឯព្រះសរីរធាតុរបស់ព្រះសម្ពុទ្ធមានចក្ខុនេះគឺពួកសត្វដែលធ្លាប់ធ្វើនៅគ្រឿងសក្ការៈដ៏លើសលប់ទាំងឡាយបានធ្វើសក្ការៈដោយល្អហើយយ៉ាងនេះស្ដេចទេវតាស្ដេចនាងនិងស្ដេចមនុស្សបានបូជាហើយចំពោះព្រះសម្ពុទ្ធជាម្ចាស់ទាំងពួកមនុស្សអ្នកប្រសើរក៏បានធ្វើបូជាព្រះអង្គហើយដូចគ្នាដែរព្រោះហេតុនោះអ្នកទាំងឡាយ ចូលផ្គងអញ្ជលីឡើងថ្វាយបង្គំព្រះពុទ្ធជាម្ចាស់នោះចុះព្រោះថាព្រះពុទ្ធជាម្ចាស់ទាំងឡាយជាបុគ្គលរោគបានក្រដោយរយនៃកັບទាំងឡាយព្រះទន់ទាំង40កិសាក្តីព្រះលោមាក្តីទាំងអស់ពួកទេវតាដែលនៅក្នុងចក្រវាលតតគ្នានាំយកទៅមួយមួយម្នាក់ជាប់មហាបរិនិព្វានសូត្រទី3សូមអនុមោទនា